មេសាឆ្នាំ2024បាទកណីដែលខ្ញុំបាទក្រុមកងីបាទទ្វីដើម្បីទទួលបានគឺកណីគូសរាជោមួយដែលក៏ឡើងដោយឡានបាទសេរីទំនើបបាទដូចជាបាទម៉ាក់បាទតារិចប៉ុនប៉ុនយើងបាទបុកជាមួយបាទម៉ូតូ Stream Song បណ្ដាលឲ្យម៉ូតូជាប់នៅបាទក្រុមរថយន្តតែម្ដងបាទកណីខាងលើយើងមិនទាន់ដឹងថាមានមនុស្សរងរបួសក៏ទេប៉ុនប៉ុនយើងបាទទីតាំងកើតឡើងតាមរដូវផ្លូវបាទ245ហើយតែផ្លូវមកទីតុងដែលនៅបាទសកាត់បាទទំនប់ទឹកខណ្ឌបឹងកងរាជធានីភ្នំពេញតែម្ដងប៉ុនប៉ុនយើងបាទបាទបបតាមមើលពន្ធាប្រហែលជារយុននេះគាត់បើកបាទឆ្លងផ្លូវមិនដឹងបាទចេញពីបាទបាទថាគីនេះមិនដឹងអីមិនដឹងទេប៉ុន្តែយើងចាប់បុកបាទជាមួយម៉ូតូបាទត្រីមសងជាប់នៅបាទនឹងកាងបាទរយុនតែម្ដងពួកយើងបាទនេះបុកម៉ូតូត្រីមសង20បាទជាប់តែម្ដងពួកយើងបាទជាប់គ្នាតែម្ដងនេះពួកយើងបាទតែមកចាប់រយុនគឺជាទឹកចិនបាទប្រិមិត្តបើកដោយស្រីម្នាក់បាទប្រិមិត្តឲ្យឯម៉ូតូបើកដោយបងប្រុសពីរនាក់បាទប្រិមិត្តឲ្យបានរួមពោះចង់ជើងបាទហើយយ៉ាងម៉ូតូនេះឡើងលើយ៉ាងពេញ 1AG55 បាទបច្ចារយុនគីជាជនជាតិចិនផងប្រិមិត្តយើងបាទជាជនជាតិចិនឥឡូវបុកជួបបោះម៉ូតូជួបនៅកາງរយុនតែម្ដងប្រិមិត្តយើងបាទអូយបាទឥឡូវកំពុងតែក្តៅមែនទែនប្រិមិត្តយើងមេឃបាទក្តៅមែនទែនបាទម៉ូតូ Trim 20បាទ23នេះដែលប្រពាក់ផ្លាត់លេខភ្នំពេញ 1KG បាទ55និង76បាទ76ប្រិមិត្តយើងបាទបាទចំណាយរថយន្តបាទនេះជាបាទផ្លាក់ស្តារឯងប្រមាណដែរប្រភពផ្លាក់នេះភ្នំពេញ1អឺជាស្រ័យបាទ 2x បាទ 2x23 និង61ប្រមាណយើងបាទភ្នំពេញ 2x បាទ 23 និង61បាទដើរតិចគ្របទូសាតិចបាទចឹងអាលុតឡើប្រមយើងបាទវាខាងនេះដល់ទៅចឹងហ្នឹងអើយមកឆ្លងយឺមដើរទៅតិចចឹងហ្នឹងចាចាំចាំកុំហួចមកមួយផ្លូវនេះផ្លូវខាងបងខ្ញុំគាត់ជិះស្របស្របតាមផ្លូវខាងវិញហ្នឹងខាងវិញអូមកនោះវិញទៀតឆ្លងទៅហើយអូនអូនអ្នកបើផ្ទัวមែនអូនតូអូពូតិចយ៉ាងហ៎បាទប្រមិត្តរថយន្តនេះគាត់ឆ្លងផ្លូវប្រមិត្តបាទឆ្លងពីថាគីនេះប្រមិត្តយើងបាទឆ្លងមកម៉ូតូគាត់ជិះស្រោបផ្លូវរបស់គាត់បាទប្រហែលជាប្រហែលឆ្លងលឿនម្ដងម៉ូតូបើលឿនហ្នឹងបណ្ដាលឲ្យបុកបាទគៀបជាប់ម៉ូតូនៅក្នុងបាទកាងរថយន្តតែម្ដងប្រមិត្តយើងបាទអរសួរអ្នកបើកបោតិចប្រពន្ធយើងនោះក្តៅមែនទែនប្រពន្ធយើងក្តៅមែនទែនបើកថារយន្តបាទឆ្លងមកបាទនៅបាទកណិពាក់កណ្ដាប់ផ្លូវតែម្ដងប្រពន្ធយើងបាទនោះបាទអរសួរអ្នកបើកបោបាទម៉ូតូតិចប្រពន្ធយើងបាទចង់ដឹងព័ត៌មានលម្អិតតើប្រយ៉ាងម៉េចប្រពន្ធយើងអូឈាមអូនអូនមួយណាអ្នកបើកបោអូនឈាមអូបើកតួហ៎អូនអូនបើកបោពីណាអូនមុំកាថែបើកមុំខាងណាវិញអូនបាយទៅត្រូវតែជើងបាក់អីហ្នឹង
្លុះអត់មានបាយទេគាត់ឈោដូរសាច់ឈាមហេតុចាឡានគេព្រោះហ៎គេជាគេជាគេនៅលើណាហ្មងគាត់ជាជាតិចិនជាខ្មែរបាត់បាត់ហ្នឹងគាត់អាយ៉ាឡាំងដុតវិញហ្មងលៀនពេលបានពាក់កៅមកបាក់អូនមកមកខាងណាវិញមកប្រុសវិញហ៎ស្ទប់ចេឡាវិញមែនខាងបងមកស្ទប់បងតែគាត់ចេញមកពីខាងហ្នឹងអូមកស្ទប់ទេអូមកស្ទប់ចេឡាវិញហ៎ស្ទប់ឲ្យបងឯងឆ្លងអូនរួមដំណើរពីអ្នកអូនអូនអូនរួមដំណើរពីអ្នកហ្នឹងហ៎អូនរួមដំណើរពីអ្នកហ៎ខ្ញុំខំកិច្ចគាត់ឡើងចូលផ្លូវគេយើងអូចឹងអូនមកនោះអូនបើកស្ដាំដៃបងអូននោះបាទអូខេចេញស្ទប់មកត្រង់អូអូខេខេចឹងឡើងខុសចឹងអញ្ចឹងទិញតឹកទីមកទឹកហ្នឹងអញ្ចឹងទិញណាទៅងាត់ដៃអស់នេះអើយចឹងអូរលប៊ូជើងទីទៅណាអូទីខ្សាច់ហោហ្មងណាដៅមែនទេបាទក្តៅយងងឹតហើយចង់ណារ៉ៃហ្នឹងទេអើរ៉ៃនោះគុនគេកែចិត្តបាទនេះលាបលើនេះមើលទៅសាក្តៅពេកពេលមើលយើងមកយើងរាប់ផ្សាយមែនទេយើងមកទៅសាក្តៅបាទប្រហែលឥឡូវខាងបាទស្រាចោបាទជំនាញបាទផ្លូវគោកបាទមកទីតាំងកាត់ហេតុនេះដើម្បីធ្វើការបាទបាទគូគំនោះហ្នឹងហើយពើតេតតទៅមូលដ្ឋានមកដែរបាទទៅមូលដ្ឋានមកដែរដើម្បីបាទសម្រាប់ស្រួលបាទការងារនេះបាទហ្នឹងហើយបាទរយុនបាទបបដជីតចិនបាទម្នាក់នេះគាត់ឆ្លងពីធានីថាគីនេះវិញប្រហែលជាបាទគីមួយកន្លែងនេះបាទបាទស្គាល់ដែរទេស្រុកអង់គ្លេសបាទទៅជាអង់គ្លេសផងប្រហែលយើងបាទបាទអញ្ចឹងម៉ូតូនេះគាត់ជិះបាទតាមបដោយផ្លូវបាទ245ហៅផ្លូវមកស្ទងមកពីស្ទុកជាឡាមកវិញបាទបើកស្ដាំដៃគាត់ចាំមានរថយន្តបាទនេះបាទពណ៌ខ្មៅនេះគាត់ឆ្លងផ្លូវមកលឿនពេកបាទអញ្ចឹងបុកទៅគាត់ហ្នឹងហើយនេះថាគីគេថៃបរុងថៃបរុងបាទរថយន្តនេះគាត់ចេញមកពីថាគីថៃបរុងវិញអញ្ចឹងបាទថៃបរុងបាទតែបដោយផ្លូវបាទ245ហៅផ្លូវមកស្ទងប្រហែលអញ្ចឹងបាទគាត់ឆ្លងមកបាទឆ្លងមកលឿនពេកក៏បុកបាទជាមួយម៉ូតូបាទត្រឹមសងជីដោយបាទបាទបងប្រុសពីរនាក់បណ្ដាលរោលបួសបាទជើងបាទដូចជាស្រាលនេះមិនធ្ងន់ទេប៉ុនប្រជើងបាទឥឡូវរថយន្តបាក់តិចឲ្យប្រជើងបាទមិនតន់ចតតានេះត្រូវឡើយទេដោយសារតែបាទឥឡូវពីគេបាទសងខានមិនតន់មានការសម្រុបសម្រួលនេះយ៉ាងណាដល់ឡើយទេប៉ុនប្រជើងមិនតន់ការសម្រុបសម្រួលនេះដល់ឡើយទេបាទស្រាចោលទេអូកដៅមែនទេប្រមទេបាទដៅមែនទេសັບចង់បាទធ្លាក់ពលឹងហើយប្រមយើងបាទធ្លាក់ពលឹងហើយបាទឥឡូវសម្រាប់កិច្ចឲ្យបាទរយុនបាទថយសិនយកតែបខាងដើម្បីឲ្យបាទពីគីសំខាន់គាត់និយាយនេះសិនដោយសារបាទសម្រាប់កិច្ចគាត់ត្រូវការបាទគូគំនូឲ្យប្រហែលយើងបាទដោយសារបាទរយុននិងម៉ូតូនៅបាទបាំងផ្លូវមកខាងយើងមានការកកស្ទះប្រហែលយើងបាទជួបតែប្រងប្រហែលយើងបាទម៉ូតូជិតជាប់តែម្ដងបាទជិតជាប់តែម្ដងនេះនៅការហៅតែម្ដងឥឡូវ
សំបីតឡានថយបាទថយរួចទេប្រហែលគិតជួបតែម្ដងបាទកោចជួបតែម្ដងឡានថយថយរួចទៀតប្រហែលបាទថយក៏ថយរួចដែរបាទលើកលើកយើងថយទៅលើកទៅលើកទៅអស់ថយលើកគាត់កាន់ទៅលើកមកហើយមិនលើកឡាលើកបាទឥឡូវកំពុងថយបាទរថយន្តបាទទៅក្រោយដើម្បីបាទអឺឲ្យបាទអឺតលីសដាចោតិចណាណាណាថយចាបាទអូជាប់តែម្ដងបាទជាប់តែម្ដងនេះទៅមើលបាទយកកង់កង់អើតើជាប់តែម្ដងបាទបាទតិចអស់បាទជាប់តែម្ដងដោយបាទរថយន្តក៏មានការខូចខាតគ្រឿងគ្រោដែរខាងមុខបានណាបាទរយន្តខូចខាតបាទកណាត់មុខទាំងស្រុងដែរបងប្អូនយើងបាទជាអាជាយហើយបាទម៉ូតូនេះក៏បាទខូចខាតយ៉ាងតំណងដែរបងយើងតែយកទៅនិយាយតែម្ដងដល់ទីបាទអឺម៉ូតូនេះក៏បើកមកពីបាទបើក245ពីស្តុបចេនឡាមកវិញបងយើងពីស្តុបចេនឡាមកវិញថាមានបាទរយន្តបាទគាត់បើកមកពីថាគីហ្នឹងហើយពីថាគីបាទថៃបរងនេះបាទម្ដងក៏ឆ្លងគឺរឿងជ្រុលបាទក៏បុកបាទជាមួយម៉ូតូនេះបណ្ដាលឲ្យគៀបជាប់បាទម៉ូតូនៅក្រោមរយន្តតែមនុស្សរងបាទរបួសស្រាលដូចកលិតបាទទីគួរតែទេប្រហែលយើងបាទឥឡូវពីគេសងខាមានតន់មានដំណោះស្រាយយ៉ាងណាដល់ឲ្យទេប្រហែលយើងបាទតន់មានដំណោះស្រាយយ៉ាងណាដល់ឲ្យទេបាទតរោមលុបនេះសិនប្រហែលយើងបាទកដៅលុតបាត់ឡើយបាទបាទក្រោយទៅសពព្រះពលឺបាទប្រហែលយើងបាទអូតួណាស់មកមកបាទឥឡូវស្វត្តកិច្ចឲ្យបាទរថយន្តបាទនៅម៉ូតូយកមកអែបខាងសិនប៉ុន្តែយើងរសារនៅកណ្ដាលផ្លូវវាមានកាក់កោស្ទះប្រយើងបាទចង់ឲ្យរថយន្តបាទមកអែបខាងម៉ូតូមកខាងធ្វើការមកនិយាយគ្នាបាទចរចាគ្នាបាទប៉ុន្តែយើងបាទរយនេះបើកបោដល់ជនជាតិចិនប្រហែលយើងដែរគាត់ជាខ្មែរមិនដែរប្រហែលយើងបាទជាខ្មែរមិនដែរបាទមិនជាអីច្រើនទេបាទមិនជាអីច្រើនទេជាខ្មែរមិនទេប្រហែលយើងបាទគ្រឿងនេះទៅបានបាទឡើយភីគីបាទសងខាងគាត់ធ្វើការបាទនិយាយនេះសម្រាប់នោះនេះហើយដោយសារមួយឆ្លងផ្លូវបាទមួយបើកត្រង់ប្រហែលយើងអញ្ចឹងបាទម៉ូតូនេះបាទនេះបាទ023នេះក៏បើគាត់បើកពីស្តុកបាទចេញឡាមកវិញប្រហែលយើងបាទស្តុកចេញឡាមកបាទស្រាំដៃរបស់គេដែរសិនមានរថយន្តបាទបាទបោដោយបាទជនជាតិចិនបាទស្រីនេះគាត់បើកពីបាទពីថាគីបាទនេះបាទថៃបរងនេះមកវិញបាទបើកមកឆ្លងមកបុកបាទជាមួយម៉ូតូតែម្ដងបាទមកដល់ឲ្យម៉ូតូគៀបជាប់បាទខូចខាតយ៉ាងតំណំតែម្ដងបាទប្រិមត្តជួយសៀននឹងចែកលំលែកបងប្អូនមានម្នាក់មួយផងក្នុងបងប្អូនយើងបងប្អូនសូមតាមប្រុងប្រយ័ត្នខ្ពស់ផងនេះបាទហើយអ្នកឆ្លងផ្លូវឆ្លងមកមានការប្រុងប្រយ័ត្នរបស់គ្នាដែរបាទខ្ញុំជាឆ្លងពេកបាទផ្លូវគេត្រង់ផ្លូវគេអីបាទប្រយ័ត្នចែកតិចឆ្លងបាទនិយាយនេះសិនណាបងយកតំណងបានខុសខានបាននិយាយមកគាត់ទៅពិបាកដែរអូយបើសិនម៉ូតូឡើងតិចហ្នឹងអាចតែបាននិយាយមកគាត់ទៅ
យកមកយើងគាត់ទៅបើថាធ្វើម៉ូតូធ្វើឡើងវិញទាំងអស់ដូរគ្រឿងម៉ាស៊ីនមានទាំងអស់ទាំងអស់អើមួយបើយើងធ្វើឡើងវិញឲ្យក្រោយជីក៏ប្រហែលដែរព្រោះតូចសុំតិចណាស់ហ្នឹងបាទបងបងលួនហ្នឹងបងលួនបានអូបានថា7 8ខែហ្នឹងបងលួនតែបើប៉ុណ្ណឹងនិយាយគាត់បាទយកមកនិយាយគាត់ទៅរួមគាត់ទៅវាអូយម៉ូតូវាបាទនិយាយរួមទៅរាជោបើយើងជីមទីឲ្យវាទាំងស្រុងមកក៏វាមិនបានដែរហ្នឹងហើយហ្នឹងបាទហ្នឹងហើយយើងនិយាយគាត់ទៅគាត់ត្រូវទីទៅនិយាយទៅបាទឥឡូវគាត់កំពុងបាទនិយាយជាមួយបាទខាងម្ចាស់រថយន្តបាទដោយសារម៉ូតូគាត់បាទទំទិញដែរទេបាទបាទបងលូគេទៀតគាត់ជឿនងទេខសុំឲ្យគាត់ជួយធ្វើម៉ូតូអូបាទបងឡើងវិញឲ្យស្អាតហើយខឲ្យជួយថ្លៃចិញ្ចថ្លៃប៉ែតថ្លៃអីអូអូខេអូខេបាទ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 ហ្នឹងហ្នឹងបាទអញ្ចឹងបងប្រុសគាត់បាននិយាយហើយគាត់អត់មានទីទាយសំណុយគាត់ឲ្យខាងម្ចាស់រថយន្តដែលគាត់បកកហ្នឹងបាទជួសជុលម៉ូតូបាទឲ្យបាទស្អាតបាត់វិញទៅនឹងបាទចិញ្ចថ្លៃថ្នាំថ្លៃអីលាងរបួសលាងអីដោយបាទជន់នោះគ្រូអញ្ចឹងប្រមយើងបាទហ្នឹងហើយបាទគាត់មានចង់បានអីច្រើនទេបាទយើងទៅគាត់បាទតិចអស់ប្រមយើងបាទពុកភាពមកកណាត់បាទខាងនេះតិចតែម្ដងបាទប្រមយើងបាទបាទនិយាយបងប្រិមិត្តដោយសារបាទបាទបលឺយ៉ាងណាយ៉ាងនេះជាសព្ទដែរខ្ញុំមើលខាងខ្ញុំវារៀងធ្លាក់បលឺដែរប្រមយើងសាសក្តៅបាទសាសក្តៅអញ្ចឹងបាទឡាយវាបាក់ឡាយបាទធ្លាក់បលឺអស់ហើយបាទប្រមយើងបាទអរគុណបងប្អូនចឹងទុកកណីឲ្យបាទភីគីសងខាងនិងសមត្ថកិច្ចមូលដ្ឋានគាត់ធ្វើការជួយសម្របសម្រួលនេះចុះព្រមយើងបាទដោយសារបាទឥឡូវគាត់យកអែបខាងហើយបាទឲ្យភីគីសងខាងគាត់និយាយនេះដោយសាររបួសស្រាលហើយទេព្រមយើងបាទដោយសាររបួសស្រាលមិនរបួសធ្ងន់ធ្ងរប្រហែលទេព្រមយើងបាទរបួសស្រាលទេចឹងឲ្យបាទភីគីសងខាងគាត់ធ្វើការបាទនិយាយគ្នាបាទធ្វើការបាទសម្របសម្រួលបញ្ចប់រឿងនៅទីតាំងកន្លែងកើតហេតុនេះចុះព្រមយើងបាទគាត់សម្របសម្រួលនេះទៅមានតែខ្ញុំជំនាញយកទៅក្រុងព្រមយើងបាទជំនាញយកទៅលើទេបាទនេះរយន្តបាទតិចអស់ព្រមយើងបាទនេះបាក់បុកគៀបជួបតែម្ដងតិចអស់បាទរយន្តបាទបាទក្រៅតិចប្រមយើងបាទឥឡូវទុកបាទទួលទីនេះបាទឲ្យសមត្ថកិច្ចបាទមូលដ្ឋាននិងបាទភីគីទៅសុខខាងគាត់ធ្វើការសម្រោបពងលាបញ្ចប់រឿងចោះប្រមយើងបាទអញ្ចឹងជិះចុងក្រោយទៅនំពោប្រមយើងបាទបបោសូមមេត្តាប្រុងប្រយ័ត្នខ្ពស់ដល់គ្នាបាទបបោសូមគោរពច្បាប់ចរាចរណ៍ភ្លើងបាទចរាចរណ៍ទើបមានចរាចរណ៍នេះកើតឡើងបាទមួយដែរបើបោកុំសាគ្រឿងស្វឹងបាទស្វឹងសូមកបោកបោមកបោកបោសូមកបោកបោកប្រិមយើងបាទបាទអរគុណណាស់ប្រិមិត្តគណៈពេលនេះដែរខ្ញុំបាទឈ្មោះកងងារបាទទ្វី13កសិមបិទចប់កាលឡាយតែប៉ះប្រិមយើង